សូមជួយរឿងផ្កាប្រពន្ធ ឯសមាជិកភាពនៃអ្នកសម្ដែងតួក្នុងរឿងនេះមានដូចតទៅ មានវិធាវីសម្ដែងដោយកញ្ញាយុកែម ប៊ុនធឿនសម្ដែងដោយមាសកក វិមួនសម្ដែងដោយកញ្ញានុសលុត វិភ័យសម្ដែងដោយកញ្ញានំចន្ទថន មានខសម្ដែងដោយកញ្ញាមុំសារ៉ាំ វិសិនសម្ដែងដោយកញ្ញាមុំហើយ ម៉ែឯងសម្ដែងដោយកញ្ញាឈុំសាវនី បាណាសម្ដែងដោយហ៊ីងប៊ុនថន ចិត្តបន្ថនសម្ដែងដោយឈឹមប៊ុនស្រេង តាសោសម្ដែងដោយនាងខាត់ ម៉ៃសតសម្ដែងដោយប៉ែនយេត អ្នកពោសម្ដែងដោយម៉ាម៉ៃពី ដោយសហប្រតិបត្តិការពីលោកអ្នកប៊ុន លោកហាសានំ លោកសាម៉ាត់ និងលោកយីចន្ទធូផង។ រឿងផ្កាស្រពោន។ មើលសៀវភៅ ខ្លះបំបៅកូន ខ្លះអង្គុយងោកម្ដងម្ដង ខ្លះជជែក ខ្លះនៅស្ងៀម អ្នកខ្លះដើរចុះដើរឡើង អង្គុយស្ងៀមណាស់ មើលតែមនុស្សទៅវឹងពេក។ ទូរថភ្លើងមួយនេះប្លែក សឹងតែយុវជន កុំលេងអាប់ពីលោកគ្រូគ្នាចឹងហ្នឹង ព្រោះមើលតែមនុស្សទៅវឹងពេក។ អូ មិនស្រវឹង កំពុងនៅស្រវឹងហើយនោះណា មិនស្រវឹងស្រាទេ តែស្រវឹងនឹងសេរីភាព។ មានសេរីភាព2ខែ មួយឆ្នាំជួបនឹងសេរីភាព2ខែម្ដង បើបានជួបតែម្ដង ຕ້ອງសប្បាយឲ្យអស់ចិត្ត មែនទេ? អូយ រួចពីចំណងយ៉ាងតឹង គឺចំណងនឹងការរៀនសូត្រដែលត្រូវបំពេញរាល់ថ្ងៃជាអចិន្ត្រៃយ៍ មែនទេកូនយើង? មែនហើយ។ លាហើយជាផុនធំធំដែលមានវិជាពិបាកឡើងងឹតមុខ មែនទេ? លាហើយសំលេងលោកគ្រូ សំលេងពីរោះ សំលេងអា សំលេងទំហើ សំលេងលួងលោម សំលេងបង្ខិតបង្ខំ សំលេងស្ដីបន្ទោស សំលេងសរសើរ លាហើយកូនយើង លាទេ? លាដែរ។ លាហើយក្រេដេដែលពោពេញទៅដោយអង្គកើយ លាទេកូនយើង? លាហើយសំកើយ។ លាហើយចានឆ្នាំងស្លាបព្រាពីងភោជនាហារដែលគុំក្លិនអាប់ឆ្អាប លាហើយក្លិនឆ្អាបឆ្អាបជាប់នឹងច ជើយោពីខែពី មិនទៀតអេណែទៅនេះគេសប្បាយណាស់គ្នាមួយក៏គាត់អញមកសង្គមអីណាអីណាទៅវិញណាណែគាត់ទេបែបគេព្រួយនៅបែបទីអនុស្សាវរីយ៍ល្អល្អរបស់គេនៅឯភ្នំពេញទៅវិញណែកុំនិយាយចឹងណាគ្នាមានអនុស្សាវរីយ៍ល្អអីគ្នាចឹងបាយមិនចឹងទេមិនក៏ដូចជាក្រៀមក្រំម្ល៉េះគ្នាមិនចេះច្រៀងទេបែរណាឲ្យគ្នាឈរស្ដាប់ក៏សប្បាយដែរតែពួកយើងទៅច្រៀងទៀតទៅឲ្យគ្នាស្ដាប់ផងអើទៅវិញអើទៅវិញមិនក៏គាត់ឯងមិនទៅសប្បាយជាមួយនឹងពួកយើងឯណោះទេទេដូចជាហត់ហ្នឹងជំនាញម្ដងទៅយីដល់ណាហើយហ្នឹងហ៎ហួសស្ថានីយ៍អូស្រឡៅហួសអូស្រឡៅហើយអាយីមិនចឹងនៅកំបាំងតែដងអូពីសង្កាត់ទៀតមិនដល់បាត់ហើយអាណែយើងចិត្តដល់កប់កំណត់ហ่ะពួកណាឯងមើលណែជួរដងអូមើលវងគោវងក្របីឬសូទៅបោករំដំគ្នាពួកណាឯងនឹកទៅដល់រឿងកាលដែលយើងនៅពីក្មេងៗទេទៀតគ្នាដូចជាគ្មានចាប់ចិត្តអីតិចទេវិញព្រោះណែលាក់បាំងអីមិនឆ្មាំឆ្មៃទេតាំងតែពីតូចមកគ្នាមិនដាច់ស្គាល់ទេខ្សែគូខ្សែកបីអីបងណាឯងមានសំណាងណាកើតមកបានឪពុកម្ដាយមានសម្បត្តិទ្រព្យនិងចិញ្ចឹមស្រាប់ចំណែកគ្នាវិញមិនដូចឯងទេគ្នានឿយតាំងតែពីតូចមកក្រៅពីពេលរៀនខំជួយរកស៊ីឪពុកម្ដាយមិនធ្វេសប្រហែសទេអញ្ចឹងបានជាឃើញបងអូឃើញវងគោក្របីឃើញក្មេងទ្វារគោឃើញវាលស្មៅឬត្របោកគោគ្នាតែងតែនឹកដល់វ័យគ្នាកាលនៅពីក្មេងមើលមិនធឿនទឿនឯងរៀបរាប់ពីវ័យឯងកាលនៅក្មេងមើលវាយ៉ាងម៉េចខ្លះវាជាការធម្មតាទេបងណាមានស្អីប្លែកមានតែរឿងខ្វៀលគោរឿងច្រូតស្មៅរឿងដឹករឿងជញ្ជូនដូចគេឯងអញ្ចឹងតាតែរឿងថ្លៃរបស់គ្នាត្រង់នឹកឃើញកម្លាំងឪពុកម្ដាយគ្នាដែលខំរកស៊ីទាំងគ្រប់ឆ្នាំគ្រប់ខែគ្រប់ឆ្នាំទៅដល់បណ្ដាកម្រងទៅបានកាក់នឹងគេហើយបាត់តែវិនិច្ឆ័យទៅវិញអស់ភ្លាមវិនិច្ឆ័យមិនធឿនពិបាកនិយាយណាស់បងណាបងណាឯងបើចង់ដឹងរឿងខ្ញុំមើលសម្បត្តិនេះមើលមើលអ្នកបងខ្ញុំមិនយល់លាក់មិនប្រាប់អ្នកបងពីរឿងយើងមានគ្រោះថ្នាក់ទុកភ័យយូរទៅទេក្រែងបងនឹងទាថាប្អូនធ្វើប្រហែសបងគង់បានជ្រាបតាមសម្បត្តិខ្ញុំពីថ្ងៃមុនមុនមកស្រាប់ហើយថា